តោះទៅលេងពេលកាំងជាមួយខ្ញុំហើយនឹងរបៀបធ្វើដំណើរហោះពីភ្នំពេញយើងទៅប្រទេសចិន direct flight ជាមួយខ្ញុំខ្ញុំនឹងប្រាប់ថាត្រូវធ្វើម៉េចខ្លះមុនទៅដល់ចិនហ្នឹងអញ្ចឹងលើកនេះខ្ញុំជិះ Air China ម៉ោង12យប់យើងចេញពីភ្នំពេញយើងទៅទីក្រុងតាខ្មៅហ្នឹងហើយទៅដល់លើយន្តហោះគេមានឲ្យភួយឲ្យខ្នើយដោយសារយើងត្រូវជិះគេងយប់ហ៎ហើយ Air China ហ្នឹងមាននំមានចេកមានកទៀវកាត់មានកសែងសើមហើយភេសជ្ជៈអីចឹងណាហ្នឹងហើយប៉ុន្តែយន្តហោះហ្នឹងអត់មានទទួលមើលទេអញ្ចឹងយើងត្រូវការ download អីមើលខ្លួនឯងឯង ហើយកុំភ្លេចទៅចិនយើងបំពេញ arrival card ហ្នឹងឬក៏ប្រើ e-arrival ក៏បានដែរបំពេញមុនអញ្ចឹងណាយើងទៅដល់នោះរយៈពេល4ទៅ5ម៉ោង flight ហ្នឹងខ្ញុំជិះពីម៉ោង2:10ទៅដល់នោះម៉ោង6ដោយសារនៅបេជីងលឿនជាងយើង1ម៉ោងអញ្ចឹងយើងទៅដល់នោះព្រលឹមឡើងតែម្ដងម៉ោង6ព្រលឹមហ្មងណាហើយកាលខ្ញុំទៅនៅអាកាសធាតុត្រជាក់ត្រឹមតែ4 5អង្សាអីទេអញ្ចឹងទៅដល់ចិនពេលចេញពីយន្តហោះយើងរក exit ឬក៏ baggage claim ហ្នឹងណាយើងទៅតាមហ្នឹងឯងព្រោះអីនៅចិនហ្នឹងគេអត់មានដាក់ arrival ទេគឺមានតែ exit តែម្ដងគឺច្រកចេញអញ្ចឹងយើងមើលតាមសញ្ញាបង្ហាញផ្លូវថាយើងត្រូវទៅណាអញ្ចឹងវាមានទៅម៉ាកាវឬក៏ transfer នៅក្នុង flight អីប៉ុន្តែយើងដើម្បីច្រកចេញយើងត្រូវរកពី exit នេះឃើញទេ exit និង baggage claim ហ្នឹងអញ្ចឹងយើងទៅតាមផ្លូវហ្នឹងទៅកន្លែងទៅដល់មុនគេហ្នឹងគឺ immigration អញ្ចឹងយើងត្រូវចូលវាយ passport ហើយអញ្ចឹងចំណុចដែលសំខាន់នៅក្នុង e-arrival card ចាំបាច់ត្រូវតែបំពេញកន្លែងស្នាក់នៅឬអាសយដ្ឋាននៅប្រទេសចិនណាព្រោះអីគេនឹងសួរឯងមន្ត្រីអន្តោប្រវេសន៍គេនឹងសួរឯងបន្ទាប់ពីវាយ passport ហ្នឹងហើយយើងជិះរថភ្លើងដើម្បីទៅរកច្រកចេញអញ្ចឹងរថភ្លើងវាមានពីរខ្សែអញ្ចឹងយើងទៅច្រកចេញតែមួយទេអញ្ចឹងអាមួយណាដល់មុនយើងជិះអាហ្នឹងទៅអត់អីទេអញ្ចឹងដោយសារ flight ខ្ញុំនៅ Terminal 3ហ្នឹងយើងត្រូវជិះទៅរក exit ជិះប្រហែលជា5នាទីទៅ7នាទីហើយយើងជិះពី Terminal 3ហ្នឹងទៅហើយវាមានផ្លាកសញ្ញាដែរអញ្ចឹងពីរហ្នឹងយើងចូលមួយណាក៏បានដែរយើងតម្រង់ជួរចូលតាមគេទៅកុំគិតថាជិះរថភ្លើងនៅក្នុងពលានមានកៅអីអង្គុយអត់ទេណាហើយមនុស្សច្រើនណាស់ពលានចិនគឺមនុស្សច្រើនហ្មងអញ្ចឹងអ្នកដំណើរទាំងអស់ត្រូវការឈរទាំងអស់ហ្នឹងហើយខ្ញុំធ្លាប់ឃើញពលានចិនគេនិយាយថា gate ពី1រហូតដល់600អញ្ចឹងយើងដើរអត់បានទេតតែជិះរថភ្លើងអញ្ចឹងហើយបានគេមានរថភ្លើងនៅក្នុងពលានអញ្ចឹងនៅក្នុងរថភ្លើងហ្នឹងក៏គេមានផ្លាកសញ្ញាថាជិះយើងទៅដល់ណាដែរអញ្ចឹងយើងជិះទៅ T3C ចេញទៅដល់ហ្នឹងគឺវាបើកទ្វារហ្នឹងយើងចេញទៅហើយយើងរកពី exit ហ្នឹងទៅដែរឃើញទេនៅចិនពលានគេគឺរកតែពី exit ទេច្រកចេញឲ្យតែច្រកចេញទៅណាយើងដើរទៅនងទៅហើយបន្ទាប់មករឿងដែលទៅធ្វើហ្នឹងគឺទៅយកវ៉ាលីអញ្ចឹងយើងនៅមើលនៅក្នុងផ្លាកសញ្ញាគេហ្នឹងឬក៏ទូរទស្សន៍បង្ហាញលេខ flight យើង CA 746ហ្នឹងបេជីងហ្នឹងបានន័យថាមកពីភ្នំពេញលេខ40អញ្ចឹងយើងទៅយកវ៉ាលីនៅ counter លេខ40អញ្ចឹងយើងដើរតាមគេតាមឯងហ្នឹងមកដល់កន្លែងលេខ40ហើយយើងចាំយកវ៉ាលីហើយយើងអាចបញ្ជាក់ម្ដងទៀតនៅលើអាកន្លែងផ្លាកគេហ្នឹងគេដាក់ថាមកពីភ្នំពេញអញ្ចឹងត្រូវយើងចាំយកវ៉ាលីហ្នឹងនៅត្រូវហើយហើយនៅចិនហ្នឹងក៏គេមានអ្នកទវ៉ាលីយើងកុំឲ្យធ្លាក់មកខ្លាំងខ្លាំងពេកដែរដូចនៅជប៉ុនអញ្ចឹងហើយដល់វគ្គប្រចាំគ្នាលើវ៉ាលីហើយឲ្យទៅដល់វគ្គហ្នឹងគឺប្រចាំគ្នាហ្មងអញ្ចឹងយើងបានវ៉ាលីហើយយើងរុញទៅហូបពី exit គេហើយគឺអត់ចាញ់អត់ផុតពី exit ហ្នឹងហ្មងយើងដើរទៅពី exit ហ្នឹងយើងត្រូវឆ្លងកាត់កយតែយើងអត់មានឆែកគេអីវ៉ាន់អីក៏យើងគ្រាន់តែដើរឆ្លងកាត់តែប៉ុណ្្នឹងឯងអញ្ចឹងយើងដើរឆ្លងកាត់ពីកន្លែងកយហ្នឹងនេះកន្លែងនេះគេឲ្យថតទេអញ្ចឹងយើងចិត្តឆ្លងអាហ្នឹងតិចទៅយើងចូលដល់ផ្លូវចេញហើយ Welcome to Beijing យើងមកដល់ហើយអញ្ចឹងវីដេអូហ្នឹងខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាអាចទៅលេងចិនដោយខ្លួនឯងបានកុំឲ្យគេថាទៅចិនភ័យស្លន់ស្លោអីអត់ទេអញ្ចឹងពេលចេញមកដល់ក្រៅដឹងតែឃើញផ្តិលហ្នឹងហើយហើយនឹងមួយផ្លាកប្រាប់ថាតាក់ស៊ីអីនៅណា e-hailing ហ្នឹងសម្រាប់យើងហៅតាក់ស៊ីតាមអនឡាញឬក៏យើងចុះទៅតាក់ស៊ីខាងក្រោមយើងតាក់ស៊ីពលានអញ្ចឹងណាអញ្ចឹងដោយសារខ្ញុំបានរៀបចំ tour ហើយហើយអញ្ចឹងពួកខ្ញុំដើរមករកឡានក្រុងតែម្ដងពួកចំណុចហ្នឹងមួយទៀតខ្ញុំចង់ដឹងពីបទពិសោធន៍អ្នកទាំងអស់គ្នាមានអ្នកដែលធ្លាប់ទិញ tour នៅប្រទេសដែលយើងទៅលេងហ្នឹងហ្មងមិនមែនទិញពីខ្មែរមានអញ្ចឹងមានបទពិសោធន៍ធ្វើអញ្ចឹងណាជួយប្រាប់ខ្ញុំផងថាត្រូវធ្វើម៉េចគ្រាន់ដងខ្ញុំទិញតាមឃ្លុកប៉ុន្តែឃ្លុកភាគច្រើនទិញតែ4 5នាក់អីទេហើយតម្លៃវារៀងថ្លៃដែរខ្ញុំចង់ទិញ tour ប្រហែលហើយយើងទៅគ្នា10នាក់ជាងអញ្ចឹងយើងអត់ចង់ទិញ tour ពីខ្មែរយើងទៅទេយើងចង់ទិញ tour តាមប្រទេសដែលយើងចង់ទៅហ្មងណាអ្នកណាធ្លាប់មានបទពិសោធន៍ហ្នឹងអាចជួយចែករំលែកផងអញ្ចឹងខ្ញុំទៅដល់នេះបេជីងដោយសារខ្ញុំមានអ្នកស្គាល់គ្នានៅចិនគាត់ជួយរៀបចំ tour នឹងឲ្យឯងអញ្ចឹងខ្ញុំទៅលេង Temple of Heaven អញ្ចឹងវីដេអូក្រោយខ្ញុំនឹងប្រាប់ពីកន្លែងដើរលេងនៅប្រទេសចិន bye bye ពី Mutita View.